សូមស្វាគមន៍លោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយស្រីសុភ័ក្រម្ចាស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបារម្ភខ្លាចមានអ្នកវិនិយោគក្រោយការបន្ទាបការប្រាក់កុមារ កុមារភាពដែលត្រូវគេដកហូតជាសិភើដែលយុវជនគ្រប់រូបគួរអានជាពិសេសកុមារក្រសួងពីរត្រៀមខ្លួនប្រកាសរួមគ្នាដាក់វិន័យចំពោះម្ចាស់អាជីវកម្មទេសចរដែលមិនបង្ហាញអំណាចដល់ភ្ញៀវជប៉ុននិងអារ៉ាប៊ីសាអូឌីតពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំថែមទៀតប្រទេសជាសមាជិកអូតង់ចាំបាច់ត្រូវបង្កើនថវិកាការពារជាតិទាហានសូសូកានីដែលសម្លាប់ក្មេងស្រីសសាឡាអ៊ីស្រាអែលបំពេញរូបត្រូវបានដោះល
ដែលមានអត្រាការប្រាក់សម្រាប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមកម្ចាស់គ្រឹះស្ថានមួយចំនួនដឹងអ្នកវិភាគសេដ្ឋកិច្ចបានបង្ហាញក្តីព្រួយបារម្ភខ្លាចគ្រឹះស្ថានដែលផ្ដល់ប្រាក់កម្ចីឥណទានខ្នាតតូចនិងមធ្យមទាំងនោះដួលរលំព្រោះមិនមានប្រាក់ចំណេញការកំណត់អត្រាការប្រាក់នេះគឺធ្វើឡើងខណៈដែលបច្ចុប្បន្នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រមាណ60%នៅកម្ពុជាមានអត្រាការប្រាក់ខ្ពស់ជាង15%%ក្នុងមួ
ជាបានបញ្ជាក់ប្រវត្តិសុបារាំងអន្តរជាតិនៅថ្ងៃទី14ខែមីនានេះថាការកំណត់អត្រាការប្រាក់ត្រឹមដល់8%ក្នុងមួយឆ្នាំនឹងធ្វើឲ្យអ្នកវិនិយោគលើវិស័យនេះថយចុះព្រោះតែគ្មានប្រាក់ចំណេញតែលោកក៏មិនទាន់ហ៊ានសន្មតថាវិស័យនេះនឹងប្រែប្រួលទៅជាយ៉ាងណានៅពេលដែលការកំណត់អត្រាការប្រាក់នេះត្រូវអនុវត្ត លោកប៊ុនមនីបច្ចុប្បន្នជាប្រធានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះអ្នកចងការប្រាក់ឯកជននឹងកាត់មានឡើងវិញច្រើនហើយអ្នកចងការប្រាក់ឯកជនទាំងនោះមិនមានអ្នកណាទៅកំណត់អត្រាការប្រាក់ពួកគាត់ឡើយលោកបានលើកជាឧទាហរណ៍ថានៅពេលដែលប្រជាពលរដ្ឋពិបាករកកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះពួកគាត់អាចនឹងរកកម្ចីឯកជនដែលមានអត្រាការប្រាក់ខ្ពស់រហូតដល់10%ក្នុងមួយខែ លោកចាន់សុផលនាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយនិងជាអ្នកវិភាគសេដ្ឋកិច្ចបានលើកឡើងថាការកំណត់អត្រាការប្រាក់នេះអាចនឹងធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនដួលរលំលោកបន្តថាបើប្រជាពលរដ្ឋទទួលបានកម្ចីដែលមានអត្រាការប្រាក់ទាបនោះប្រជាពលរដ្ឋជាអ្នកចំណេញប៉ុន្តែបើការផ្ដល់កម្ចីថយចុះនោះប្រជាពលរដ្ឋអាចរកកម្ចីមិនបានស្រួលដូចមុនដែលធ្វើឲ្យពួកគាត់ខ្វះខាតទុនប្រកបរបររកស៊ីសូមបញ្
ប្រកាសនេះមានវិសាលភាពអនុវត្តចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលបន្ទុកប្រាក់បញ្ញាពីសាធារណជនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការអនុទានជនបទដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ធនាគារជាតិនៅថ្ងៃទី14ខែមីនានេះវិទ្យុបារាំងអន្តរជាតិមិនអាចសុំការបំភ្លឺបន្ថែមពីធនាគារជាតិនៃកម្ពុជាបានទេប៉ុន្តែសេចក្តីប្រកាសដដែលបានឲ្យដឹងថាការកំណត់អត្រាការប្រាក់នេះធ្វើឡើងក្នុងគោលដៅការពារអតិថិជ
ក្រុមហ៊ុនគ្រឹះស្ថានមីក្រូហេរ៉ាមិថុទទួលប្រាក់បញ្ញា7គ្រឹះស្ថានមីក្រូហេរ៉ាមិថុ63និងប្រតិបត្តិការអនុទានជនបទ១០៧សពកាលពីឆ្នាំ2016កន្លងទៅទំហំកម្ចីនៅតាមគ្រឹះស្ថានមីក្រូហេរ៉ាមិថុមានប្រមាណ3លានដុល្លារហើយមានប្រជាពលរដ្ឋកម្ពុជាប្រមាណ1លាន9សែនអ្នកជាអ្នកខ្ចី នៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវលេខ៦មួយប្រវែង3គីឡូម៉ែត្រនៅស្រុកឧដុង្គខេត្តកំពង់ស្ពឺនាព្រឹកថ្ងៃអង្គារនេះជួបមុខឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានថ្លែងកោតសរសើរប្រតិជនដែលបានជួយផ្តល់ជំនួយឥតសំណងនិងផ្តល់អន្តរាគមន៍ជ័យជាច្រើនដល់កម្ពុជាលោកសខេងបន្ថែមថាក្រៅពីជំនួយឥតសំណងចំនួន១៥២លានដុល្លារដើម្បីសាងសង់
ក្នុងគម្រោងនីមួយៗបាទធៀបនឹងប្រទេសដតីនិងធនធានគីនានាដែលតម្រូវឲ្យកម្ពុជាចេញថវិកាបដិភាក្នុងរង្វង់ 20% តកតងទៅនឹងការផ្ដល់ជំនួយឥតសំណងនិងហិរញ្ញវត្ថុរបស់ចិនលើវិស័យសាធារណការនិងដឹកជញ្ជូននៅកម្ពុជាវិញលោកសកហេងបានថ្លែងឲ្យដឹងថា នៅវិស័យសាធារណការនិងដឹកជញ្ជូនក្នុងរយៈពេលជាង10ឆ្នាំនេះគឺចាប់ពីឆ្នាំ2004 មកសាធារណរដ្ឋប្រជាជនបានផ្តល់ហិរញ្ញវត្ថុជាចំនួនឥតសំណងនិងកម្ចីសម្បត្តិសម្រាប់ការស្ដារនិងអភិវឌ្ឍផ្លូវស្ពាន
នៅកំពង់ផែស្របទឹកប្រាក់ប្រមាណ ចំណែកលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានគូបញ្ជាក់ប្រាប់សមាជិករបស់ខ្លួននៅក្នុងខេត្តត្បូងឃ្មុំថាការប្រកួតប្រជែងគោលនយោបាយល្អៗសម្រាប់កសាងអនាគតការជីវវិជ្ជមានគឺប្រសើរជាងការកកកកាយឆ្លុះគ្នាពីរឿងអតីតកាលការបញ្ជារបស់លោកកឹមសុខាការពីរសៀលថ្ងៃម្សិលមិញគឺធ្វើឡើងស្របពេលដែលគណៈបក្សសង្គ្រោះជាតិកំពុងតែមានភាពចម្រូងចម្រាសជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាជុំវិញរឿងស្លាកថ្មីរបស់គណៈបក
ទេសចរនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានត្រៀមចេញប្រកាសរួមគ្នាមួយស្តីពីការផាកពិន័យចំពោះម្ចាស់អាជីវកម្មទេសចរណាដែលមិនព្រមដាក់តម្លៃនៃផលិតផលនិងសេវាកម្មទេសចរណារបស់ខ្លួនការដាក់ចេញនូវវិធានការនេះគឺដើម្បីបញ្ចប់ពាក្យរិះគន់របស់ភ្ញៀវទេសចរនិងការហក់ឡើងថ្លៃហួសហេតុពេកនៃបន្ទប់ផ្ទះសំណាក់សន្តិការនិងភោជនីយដ្ឋាននៅពេលដែលមានពិធីបុណ្យទានម្ដងម្ដងជាពិសេសក្នុងឱកាសនៃពិធីបុណ្យចូ
ហើយមានការលាងថ្លៃទំនិញហូហែតបាទលាងថ្លៃបន្ទប់លាងថ្លៃអីហ្នឹងហូបហាយចឹងចឹងហើយជាគោលការណ៍របស់ក្រសួងតាមពិតនៅក្នុងច្បាប់នឹងមានហើយក្នុងលក្ខណៈវិនិច្ឆ័យនឹងវាត្រូវតែ មូលដ្ឋានមួយមួយត្រូវបិទប្រកាសបិទឲ្យមានលេខរាងថ្លៃសម្លៃថ្លៃបន្ទប់នឹងក៏ដូចជាម្ហូបអាហារនោះឲ្យច្បាស់យើងមិនអាចទៅប្រាប់គេថាឲ្យចុះប៉ុណ្ណេះអីប៉ុណ្ណេះបានទេប៉ុន្តែយើងឲ្យគេបិទឬក៏ត្រូវតែប្រកាសឬក៏ដាក់តាំងហ្នឹងឲ្យច្បាស់ឲ្យអតិថិជនគេមើលឃើញអាដាមចុះប្រសិនបើវិធានការនេះមិនត្រូវបានអនុវត្តដោយម្ចាស់អាជីវកម្មផ្នែកទីសចរហ្នឹងតើអ្វីទៅជាវិធានការតឹងរ៉ឹងរបស់ក្រ
ហើយបើកាលនោះណាមិនដាក់ហ្នឹងថាហ្មងថាប្រមាណបាទបន្ទាប់ពីថាមានវិធានការមកកម្រិតទៀតគឺតរិសងចោលឬក៏ឈួរលិសងព្រោះនៅក្នុងច្បាប់ព្រៃចោលមានឈួរមានបញ្ចុះមកទីអាជ្ញាបានបដោះសំមានឈួររឿងមានក្រឡុកចោលមានបៃហើយនឹងធ្វើការច្បាប់ហ្នឹងថាចែកទាំងអស់ប៉ុន្តែកន្លងមកយើងឃើញចេញម្ដងទៅម្ដងហើយដល់សំណាក់ការយើងត្រូវគំនិតពីអគុគ្រងមកយើងហើយ បាទសូមអរគុណបាទសម្រាប់ដែលបានរៀបចំប្រសាសន៍របស់លោករដ្ឋមន្ត្រីក្រសួងទេសចរថាវខុនសូមបញ្ជាក់ថាបច្ចុប្បន្ននេះកម្ពុជាមានសន្តិការជាង 60ទីផ្ទាល់តែម្ដងសិភើនេះត្រូវបានសម្ពោធជាផ្លូវការនៅវេលាម៉ោង 6:30 នាទីល្ងាចនេះនៅវិទ្យាស្ថានបារាំងយើងស្ដាប់ប៉ុនសុផាន់លោកហុកសិទ្ធិបានន័យថាកុមារភាពរបស់លោកពិតជាត្រូវបានគេដកហូតពិតមែនកាលពីចំនួនខ្មែរក្រហមកុមារសិទ្ធិត្រូវបានគេបំបីពីគ្រួសារខ្វះភាពរីករាយមានតែការលុតដំសម្រិតសម្រាំងខ្លួនឲ្យខ្លាយជាកុមារបដិវត្តគំរូដ៏ក្លាហានម្នាក់ប៉ុណ្ណោះដូច្នេះហើយទើបចំណងជើងនៃសិភើគឺបានដាក់ស្របទៅនឹ
ការវិវត្តខួរក្បាលជាពិសេសក្មេងដែលត្រូវគេបំបែកពីគ្រួសារទៅរស់នៅជាមួយនឹងកងកុមាររបស់អង្គការផ្ដើមនិយាយចាប់តាំងតែពីប្រវត្តិកុមារម្នាក់ដែលមានក្តីស្រឡាញ់ចំពោះឪពុកម្ដាយរហូតស្ទើរតែគ្មានមនុស្សសញ្ជាតនាទៅវិញដោយសារតែរយៈពេលនៃការបែកបាក់ពីគ្រួសារ
กุมารภาพได้ត្រូវបានគេដកហូតជាសិភើដែលយុវជនគ្រប់រូបគួរតែអានជាពិសេសកុមារដើម្បីស្វែងយល់ពីការពិតរបស់កុមារតូចម្នាក់ដែលបានឆ្លងកាត់ពេលវេលាដ៏លំបាកនិងសម័យខ្មែរក្រហមហើយនេះគឺជាការលើកឡើងរបស់លោកហុកសិទ្ធិរឿងនេះគឺជាសក្ខីកម្មមួយនិងជាប្រវត្តិពិតរបស់អ្នកនិពន្ធផ្ទាល់ដែលចង់ចែករំលែកផ្នែកមួយនៃជីវិតរបស់កុមារតូចម្នាក់កាលនោះដល់កុមារដទៃទៀតនីសម័យបច្ចុប្បន្ននេះឲ្យពួកគេដឹងថាតើកុមារភាពដែលខ្
ជារឿងកំសត់ឈឺចាប់និងមានការសម្លាប់រង្គាលជាដើមប៉ុន្តែអ្វីទាំងអស់នេះមិនបានលើកឡើងនៅក្នុងសិភើនឹងការចងចាំរបស់អ្នកនិពន្ធនោះទេដែលហេតុតែអ្នកនិពន្ធបញ្ជាក់ថាប្រហែលជាលោកមានសំណាងដែលមិនបានជួបហេតុការណ៍ព្រៃផ្សៃទាំងអស់នោះហើយជាសំណាងមួយទៀតដែលនៅថ្ងៃរំដោះ7មករាក្រុមគ្រួសាររបស់លោកបានជួបជុំគ្នាវិញដោយមិនមានបាត់បង់សមាជិកណាម្នាក់នោះទេខុសពីគ្រួសារភាគច្រើនដែលបានបែកបាក់ប្រប្រាស់គ្នាគាត់ជំរ
ដែលមានងារជាឯកឧត្តមឲ្យមានគរមងារទៅជាសម្ដេចវិបុលបញ្ញាសុខអានការផ្ដល់គរមងារសម្ដេចនេះធ្វើឡើងស្របពេលដែលលោកសុខអានកំពុងតែមានជំងឺនិងកំពុងតែព្យាបាលនៅក្រៅប្រទេសសូមបញ្ជាក់ថាលោកសុខអានគឺជាមន្ត្រីជាន់ខ្ពស់ម្នាក់ទៀតនៅក្នុងជួររាជរដ្ឋាភិបាលកម្ពុជានិងគណៈបកប្រជាជនកម្ពុជាដែលទទួលបានគរមងារជាសម្ដេចគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហេងសំរិនប្រធានរដ្ឋសភាលោកសខេងរដ្
ក្រៅពីសង្គ្រោះស្រ្តីខ្មែរនៅចិនស្ថានអយ្យកៈរិទ្ធទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីក៏បានជួយរៀបចំដំណើរមាតុភូមិនិវត្តន៍មកដល់កម្ពុជាហើយការពីថ្ងៃច័ន្ទម្សិលមិញបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាដែលបានចេញផ្សាយនៅថ្ងៃអង្គារនេះស្រ្តីខ្មែរពីរនាក់ដែលត្រូវបានប៉ូលីសព្រំដែនចិនដងឈិងឃុំខ្លួននៅពេលដែលឆ្លងកាត់ព្រំដែនហើយទើបតែត្រឡប់មកដល់អាកាសយានដ្ឋានអន
ជាតិវិញម្ដងនៅក្នុងរបាយការណ៍ប្រចាំឆ្នាំចេញផ្សាយនៅថ្ងៃច័ន្ទទី13មីនាឆ្នាំ2017អង្គការអូតង់ឬណាតូបានជំរុញឲ្យសមាជិកសម្ព័ន្ធអាត្លង់ទិកបង្កើនថវិកាយោធាជាចាំបាច់ដោយអ្វីដែលប្រធានាធិបតីអាមេរិកដូណាល់ត្រាំទាមទារពោលគឺត្រូវចំណាយថវិកាលើវិស័យការពារជាតិឲ្យបានយ៉ាងហោចណាស់ 2016ឆ្នាំ2016មានប្រទេសជាសមាជិកចំនួនតែ5ប៉ុណ្ណោះដែលមានកញ្ចប់ថវិកាយោធាលើសពី2%នៃផលិតផលសរុបជាតិចាប់ពីឆ្នាំ2017តទៅសមាជិកអូតង់ទាំងអស់ត្រូវតែប្រឹងប្រែងធ្វើឡើងនេះបើតាមសេចក្តីថ្លែងការណ៍របស់អគ្គលេខាធិការអង្គការអូតង់នៅក្នុងរបាយការណ៍ប្រចាំឆ្នាំចេញផ្សាយនៅថ្ងៃច័ន្ទទី13មីនានេះដោយបានសង្កត់ធ្ងន់ទៀតថាការបង្កើនថវិកាយោធា គឺជាភាពចាំបាច់នៃការរឹតចំណងភ្ជាប់សម្ព័ន្ធភាពអន្តរអាត្លង់ទិកឲ្យនៅតែរឹងមាំល្អរបាយការណ៍នេះក៏បានបង្ហាញឲ្យឃើញជាថ្មីម្ដងទៀតអំពីវិសមភាពរវាងសហរដ្ឋអាមេរិកនិងរដ្ឋជាសមាជិកអូតង់ផ្សេងៗទៀតហើយការបែងចែកបន្ទុកនៅក្នុងរង្វង់អង្គការក៏គ្មានលក្ខណៈស្មើភាពដែរនេះបើតាមលោកអគ្គលេខាធិការអង្គការអូតង់ដដែល លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកថ្មីតែងតែជំរុញឥតឈប់ឲ្យប្រទេសជាសមាជិកអូតង់នៅអឺរ៉ុបទាំងអស់ត្រូវបំពេញកាតព្វកិច្ចហិរញ្ញវត្ថុក្នុងន័យដាក់លក្ខខណ្ឌថាក្នុងនាមជាសមាជិករដ្ឋនីមួយៗត្រូវតែហ៊ានចំណាយយ៉ាងហោចណាស់ 2% នៃប្រាក់ដុល្លាររបស់ខ្លួនទៅលើវិស័យយោធាផលិតផលសរុបនៅក្នុងស្រុករបស់សហរដ្ឋអាមេរិកមានកម្រិតតែ 46% នៃផលិតផលសរុបរបស់ប្រទេសជាសមាជិកអូតង់ទាំងអស់បូកបញ្ចូលគ្
ក្រៅអំពីអាមេរិកដែលមានចំណាយថវិកាអយុធាឲ្យអូតង់3.36%នៃផលិតផលសរុបជាតិមានតែអង់គ្លេសប៉ូឡូញអេស្តូនីនិងក្រិចទេដែលបានសម្រេចកម្មវត្ថុរបស់អង្គការក្នុងការដំឡើងតំណែងយោធាឲ្យលើសពី2%នេះបើតាមការប៉ាន់ស្មាននៅក្នុងឆ្នាំ2016បារាំងបានចំណាយត្រឹមតែ1.7%ភាគរយតែប៉ុណ្ណោះក៏ប៉ុន្តែអូតង់បានសង្កេតឃើញថាសមាជិកអង្គការបានខិតខំប្រឹងប្រែងច្រើនហើយបន្ទាប់ពីបានកាត់បន្ថយនៅរដ្ឋបិតថវិកាអស់ជាច្រើនឆ
ពលគឺជាង10,000,000ដុល្លារសហរដ្ឋអាមេរិកហើយមានសមាជិក23ប្រទេសបានដំឡើងថវិកាយោធាទៅតាមសេចក្តីជាក់ស្ដែងនេះមកតាមរបាយការណ៍ដដែល លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងបរិច្ចាគប្រាក់ខែប្រចាំឆ្នាំរបស់គាត់ដែលមានចំនួនប្រមាណជា40មឺនដុល្លារអាមេរិកដើម្បីធ្វើសប្បុរសធម៌នៅក្នុងឆ្នាំនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់អ្នកនាំពាក្យ ព្រះចៅសាម៉ាននៃប្រទេសអារ៉ាប៊ីសាអូឌីតក្នុងដំណើរទស្សនកិច្ចប្រវត្តិសាស្ត្រនៅប្រទេសជប៉ុនកាលពីយប់មិញបានជួបសន្ទនាជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនស៊ូអាបេគោលដៅនៃទស្សនកិច្ចនៃជប៉ុនគឺដើម្បីពង្រឹងឲ្យកាន់តែខ្លាំងថែមទៀតសហប្រតិបត្តិការសេដ្ឋកិច្ចរវាងប្រទេសទាំងពីរខណៈដែលអារ៉ាប៊ីសាអូឌីតចង់ស្វែងរកចំណូលថែមទៀតក្រៅពីចំណូលប្រេងលោកបេណាដេតជួនព័ត៌មាននេះ អារ៉ាប៊ីសាអូឌីតដែលជាប្រទេសយាខាងផ្គត់ផ្គង់ប្រេងរបស់ជប៉ុនត្រូវតែធ្វើការពិភាក្សាគ្នាតទៅទៀតដើម្បីបើកទីផ្សារភិហុនរបស់ខ្លួននៅទីក្រុងតូក្យូនាពេលខាងមុខប្រជុំមុខនឹងការធ្លាក់ចុះតម្លៃប្រេងយ៉ាងខ្លាំងនោះអារ៉ាប៊ីសាអូឌីតដែលជាប្រទេសនាំមុខក្នុងការផ្គត់ផ្គង់ប្រេងនៅលោកបានផ្ដល់សន្ទុះការពីឆ្នាំមុននេះដល់កម្មវិធីកំណែទម្រង់នយោបាយសេដ្ឋកិច្ចដ៏ធំធេងមួយក្រុមឈ្មោះថា
ដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីរវាងអារ៉ាប៊ីសាអូឌីតនិងជប៉ុនឲ្យកាន់តែរឹងមាំថែមទៀត ភូមិអាចនឹងកំពុងស្វែងរកការបណ្ដឹងចែងជនជាតិរ៉ូហីងយ៉ាទាំងអស់ពីទឹកដីរបស់ខ្លួននេះបើតាមអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីបញ្ហាសិទ្ធិមនុស្សនៅភូមិយ៉ាងហេលីថ្លែងនៅថ្ងៃច័ន្ទនេះដោយជំរុញឲ្យមានការស៊ើបអង្កេតកម្រិតខ្ពស់មួយនៅក្នុងការបំពានប្រឆាំងទៅនឹងសហគមន៍ជនជាតិភាគតិចមូស្លីមនេះមន្ត្រីសិទ្ធិមនុស្សបានថ្លែងប្រាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជា
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលភូមាអាចនឹងកំពុងព្យាយាមបណ្ដេញពលរដ្ឋហូរីងយ៉ាចេញពីប្រទេសរបស់ខ្លួនទាំងអស់ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង
ក្រុងព្រះសីហនុនិងកំពង់ចាមកៅសិបបួនចុចប្រាំមេហ្គាហឺតលោកនៅនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលលើកឡើងអំពីមូលហេតុដែលទូរទស្សន៍ព្រះអាទិត្យបាក់សង្គ្រោះជាតិត្រូវជាប់គាំងបន្ទាប់មកគឺជានេតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ហេរ៉ូដំដែលនឹងវិភាគអំពីហេតុអ្វីមន្ត្រីសង្គមស៊ីវិលនិងសកម្មជននយោបាយសុំនៅក្រៅខុមមិនបាន បន្ទាប់មកគឺជានេតិព្រឹត្តិការណ៍ពិភពលោករបស់ក្រុមសឿនសុយណាដែលនឹងអន្តរាគមន៍អំពីទាហានហ្សដានីដែលសម្លាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែលប្រាំពីររូបត្រូវបានដោះលែងពីពន្ធនាគារជាទីទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយសឿនពរិយ៍នៃចុងបញ្ចប់នៃកម្មវិធីគឺជានេតិអសសិលខ្មែររបស់វ៉ាន់ឌីកាអុនបរិបចាប់តាំងពីខែវិច្ឆិកាឆ្នាំ2014គឺពេលដែលក្រសួងព័ត៌មានអនុញ្ញាតឲ្យក្រុមហ៊ុន Cambodian Independent Media Co Ltd អាចដំណើរការស្ថានីយ៍ទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិមកទល់នឹងពេលនេះគឺជាង 2 ឆ្នាំមកហើយប៉ុន្តែទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកប្រឆាំងមិនទាន់អាចដំណើរការផ្សាយបាននៅឡើយទេការបង្កើតទូរទស្សន៍ព្រះអាទិត្យរបស់បកសង្គ្រោះជាតិគ្រោងនឹងប្រើប្រាស់ថវិកាប្រមាណ 3 លានដុល្លារសហរដ្ឋអាមេរិកប៉ុន្តែគណៈបកសង្គ្រោះជាតិបានប្រកាសលើកពេលផ្សព្វផ្សាយការសាកល្បងទូរទស្សន៍ព្រះអាទិត្យម្ដងជាពីរដងព្រមទាំងផ្អាកទទួលប្រាក់រៃអង្គាសពីអ្នកគ្រប់គ្រងនិងសកម្មជនបកដើម្បីបង្កើតទូរទស្សន៍នេះបន្ទាប់ពីប្រមូលបានប្រាក់ជាង 70,000 ដុល្លារសហរដ្ឋអាមេរិកតើហេតុអ្វីដែលជាមូលហេតុនៃការជាប់គាំងដំណើរផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំដូចតទៅ ទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិដែលគ្រោងបង្កើតឡើងក្រោយកិច្ចព្រមព្រៀងបញ្ចប់ជម្លោះនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងបកសង្គ្រោះជាតិកាលពីអំឡុងខែកក្កដាឆ្នាំ2014ជាង 2 ឆ្នាំមកហើយមិនទាន់ចេញជារូបរាងនៅឡើយទេ អនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងបានបញ្ជាក់ថាតាំងពីពាក់កណ្ដាលខែមករាមកម្លេះក្រុមការងារបច្ចេកទេសទូរទស្សន៍ព្រះអាទិត្យរបស់គណៈបក្សសង្គ្រោះជាតិកំពុងរៀបចំឯកសារដំឡើងអង្តែនទូរទស្សន៍ព្រះអាទិត្យនៅទីតាំងថ្មីមួយទៀតក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញបន្ទាប់ពីអភិបាលខេត្តកណ្ដាលមិនអនុញ្ញាតឲ្យដំឡើងអង្តែននៅក្រុងតាខ្មៅកាលពីខែមេសាឆ្នាំ2016ក្រោមហេតុផលថាមានការតវ៉ាជំទាស់ពី
ปัจจุบันนี้ไอ้สมาคมบักตะไลออนไลน์นั้นคือบักดอกตือทางกรุบคุณบักดอกตะไลทางอันนี้ทอร์ดิคินุปุญญะนะปัจจุบันมันจะไปยังบักดอกตือเนี่ยเนี่ยนวมปีกันอ่ะปะประชิดจนกัมพูชีโลกสกอิสานเจงมุกกาปีริกรัฐบาลปัจจุบันอันนี้ไอ้ก็ประกาศไอ้ก็จิตสุดบอกก็ไอ้ขนมกาตมนาคาประกาศบอกก็ตมนาคาบานไอ้กงประตูเนี่ยดอกเตยอันนั้นประกาศมันบ้านเรือเมาปีเยอะเนี่ยคือมันการนะฮะอันนั้นเมียนเรื่องปนังได้ไอ้ที่ออนไลน์นั้นยิบเมียนเรื่องบอกรับว
khăn châu tây lưng ca giả lây khủng ba còn dựng lây chứ không có việc đặt cho hạt ba ទីនេះទៀតផងអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមាសមេតភក្តីបញ្ជាក់បន្ថែមសាលារាជធានីដូចជាមិនទាន់ទទួលបានលិខិតស្នើសុំនឹងមកដល់ឆ្លាក់និយាយគេលោកគាត់ស្នើសុំពីខាងខណ្ឌពីខាងអីមកពីក្រៅមកមិនទាន់មកដល់ឬក៏យ៉ាងម៉េចបើតាមខ្ញុំមកដល់ទៅជំនាញហ្នឹងបាទគាត់មិនខាងជំនាញយើងដាក់ទៅតាមជំនាញតាមអនុក្រមរបស់គេហ្នឹងមិនតែទៅដល់កម្រិតដាក់រាជធានីទៅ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 ដល់សាលារាជធានីដូចហ្នឹងណាបើតាមអនុប្រធានបក្ស
ដែលត្រូវរងចាំការអនុញ្ញាតពីអាជ្ញាធរបើទោះបីជាបានទទួលអនុញ្ញាតបានផ្សព្វផ្សាយរួចហើយក៏ដោយលោកអេងចៃអៀងយល់ថាការអនុញ្ញាតពីអាជ្ញាធរទំនងជារេរាតាមស្ថានភាពនយោបាយបច្ចុប្បន្ន ยินดีครับการอยู่ไปรังไงนั้นมีตัวจะไปกาลนั้นให้มีคลัสเตอร์กระดาษหรือมีคลัสเจียหรือมีคลัสจุดหรือมีคลัสงัดเท่านั้นเองนั่นคือไม่ได้นั้นจอมเวียร์ยินดีว่ารู้กับจอมเวียร์บาร์ได้โปรเวียร์มันเป็นที่
สมัครใจรบกับยมเนี่ยนะวิหุสมัยแต่ก่อนยิงจังไงเรื่องก่อนอาสมัครเพียบโดยครูนัยคงประตูหรือเนี่ยต่อตีไปมุนเมาท่าตัดติงใจไปเธอองแตนทั้งเมียนกาต่อว่าไปไปเจียบรอดอะไรก่อนบานโดได้ติงใจบานหายองแตนท่ากระปุกตะเฟือหายเป็นอนาต่อว่าเมียนนะจุดต่อไปไปเจียบรอดโดยมุนเกียรติยังมูลายได้บานเฟือบ้าน ดังใบบัญชีการเจ้าประกันดักนี่ตะวันตะมอกลูกบันดัดสกตุ้งเนี่ยวิพีนโยบายนังสังคุมดาวกลุ่นลึกดำนอสลายมวยอันนั้นที่จะมือสัตว์ตะกอนสลายในใจจะบอกว่าดาวสลายในใจบอกเกี่ยวกับบอกบอกในบอกเกี่ยวกับการกอดจูเกี่ยวกับดาวมีนกองตราหรือก็ไหนผมมีกองตราหรือใช้ในขณะปัจจุบันมันประดับประดามอย่างนั้นปัญหานั้นในยินเสมอองแฮดนั้นปอกตังหายนังตัดใจไปนั้นตาตู้ในที่สำคัญดังใบเชื่อเบี้ยงการจัดประดับหลุดเงียบลูกบันดัดสกตุ้งมันแทม บทสั้นชื่อมันอาจเอาตำรางองแสนเงินบุรีร้อยเจริญมันอาจสอบสายบาดดีอาจมาจีมวยมาจีปีอาจติ้งเนี่ยได้องแสนคือสอบสายได้ถึงอาจเป็นเคบ้านปัตย์สำคัญท่าตาที่รู้เอาเยอะออกเกียรติอันนั้นคือแจกตรงแจกในซอยบ้านคือมีแต่ขณะปั่นจีจุนหรือรอดขาดบ้างจีมวยนั่นก็ขณะปั่นสมุทรเจดีบ้าง เพราะว่าเงินกรมบุญน่าจะเงินชูองแตนเอาตุกเกียรติตาปราหนึ่งเงินสุขันเงินจังปานอะไรนั่นเนาะจังปานเหม็นเต้นนั่นนะคนไทยเกี่ยอักยันจะชูเอาอย่างนี้กลับไปเตยเกี่ยในยึดปานอย่างนี้ปานเกี่ยนึงเนาะเงินกรมบุญมวยปานจะชูองแตนอะไรเยอะจะปานเกี่ยยึดยางหนึ่งต่อตีมาต่อแข่งต่อนำอีกคนละครั้งอีกครับไม่ใช่เกี่ยเงินชูตีอย่างไรปานเกี่ยกับตรงกับตังกระติกเตยแต่ไปจากองแตนหนึ่งอย่างนี้เกี่ยสักเรื่องวิจังเอาต่อติ้งเตยนะ ตะควายบานเอาไอ้ตัดฉบับเป็นตัวแปลองแทนเกียร์ยาโทรไปทำเงินเนี่ยประกันเงินเนี่ยจะความยึดตรงกลางเรื่องมรดกในใจทำไมมือเทียบไทยบานจิตใจมือเลี้ยงวิจัยตายปกเลือนเนาะใครกินมือเทียบานเนาะละครเงินสมบูรณ์มาเกียร์อาจมีมติปรับมาไปยึดตาเราหายเรื่องอันนึงเมื่อตามการวิพีระบอลลูกบันดัดสกตุ้ยตู้ประอาทิตย์เราแต่เจ้งสายเอาตัวแต่บานลำใบกาเปียเกตยุปะประช้างขนมชาญนโยบาย เรียนมีแต่เพียบไปทีมวยตัวประหลาดนั่งบ้านผมโม่ทำการเราบอกว่าจีจุนแต่บาดสมัครจะโจขึ้นหนึ่งไอ้ที่ไปทางฝั่งห้างครับทำการผมมันไอ้ที่ไปวิธีจะเจนไปเจนมันต้อนบ้านไม่ชาตัวสุขุมเชียนนั่งวิธีจะตัวประหลาดจะต้องวิธีจะเรื่องมวยนั่งไปในสงครามนโยบายทางเชียร์กาบอกปะจังแต่เจนเราไปสมัยเรียนเพิ่มเติมสาวบอกขนาดปะสุขุมเชียนแต่ผมโม่ลุยทีมเอาหนึ่งลุยแต่เชียร์ไปทำเกี่ยนอะไรคือเชียร์ ปรับดียอมเป็นเจ้าปรับไปครบดียืดโดยตัวโมบานจะสมดุลลายนั่นคือในช่วงแก่นมีมวยเป็นลายปรับปรับก็สอยืดตบตัวแต่ตัวเดียวให้เป็นยืดปานปรับในของแต่ท้ายยืดมันรอบจมือก็ต่อที่แต่ละนิดแต่ปรับในของแต่ปรับยืดจูปัญหามากองจีดอยนั่นยืดมันเปล่าจินตนาการแบบไปเรียนเก็บผ่านการต่อที่ตัวยืดรองจำมือปรับของแต่ปานเมาลุยแต่ยืดมีนนั่นคือหายกระเพาะปานให้เกิดโคกสายกระสัน รับเป็นของแทนเป็นไอ้นั่งหายยืมตัวจิตตังได้ขณะฝากจิตนึงได้ยืมปานใดอะไรทำไมนึกจิตใดแต่จิตเราเอาเสียอัปปะติงเตี้ยนะมาอะไรใจจ่าใจกีมันเอายืมลองแทนจิตติงเอาเชียงกับมือหรือหางนะเจ้าหน้าใจทำไมคือเบียร์ธนาจิตต้องประชุนหรือเอาจะมาลองใจเดี๋ยวเอายืมเบอร์มันจะมาได้หรือยืมตัวประกอบตัวเจ้าในของแกนี้หนึ่งหายยืมหนึ่งหายสกุลกาตีดีมันจะจำนวนนึงดับไปทานในอาจจะเวิร์กคือไอ้ประชัน ตัวประเทศมันไต้หวันเกี่ยนยาเอาธนาคารมาประตูใบเชียร์ตู้ประตูประเทศอาเจ้งสายบ้านหรือก็อัดลูกบันทึกศพตู้โยธาตู้ประตูประเทศตุ่มน้องเชียร์เมียนอัตโปรคลังดอลลาร์ตะพอดบอชนาวเนียเปย์ขังมกนุตีกลายเป็นบนนั่งยืนดังหายคาการในตัวตู้สมได้เช่าปีกิจชนนั่นคือการข้อชกรองบอกนาปฏิจจนมันสระมูลฐานนั่นคือเอ้ยขณะปัจจุบันนั่นเป็นดาวยกหลักเช่าต่างๆอันนั้นในที่ปัญหาจังยืมเหมือนจุกใจในการสอบสายหรือการที่ อยู่ไปเลยไปชุกเทนหรือเพียบการซื้อมันเติมเติมหรือว่าสั่งเราเชียร์เนี่ยแต่เพื่อเรียนปัญหาหนึ่งว่าสมเชื่อเจ้าท่าสมครูเชียร์มันเลยการตัวตัวไอ้เจ้าที่ปลูกต้นมันหาสปรามไว้ไม่เป็นตัวตัวนำมาป๊อกจังเทียร์สำคัญอันนั้นเนี่ยเป็นสายกว่าแต่ต้นมันคือไปจุดมาชังดาวนั่งครูนเติร์ดแต่ผมเป็นกัตตาปกัยหนึ่งว่าอนุประเทศคณะปะสังครูเชียร์ลูกเอชเอียงก็ย่อสลบจมพูอัตโปรติดตัวระบบตู้ตัวดำใบเตียงประหยัดนโยบายปัจจัยแต่ปะประชังจ
ាពលរដ្ឋពិតប្រាកដ។
ជាជាងការមកប្រោកប្រាជ្ញសម្រាប់អាធានអ្នកនយោបាយនឹងនិយាយថាវាប្រហោងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការបរាជ័យរបស់បក្សសង្គ្រោះជាតិក្នុងការបង្ការទូរទស្សន៍ប្រអាទិត្យគឺបណ្ដាលមកពីបញ្ហាផ្ទៃក្នុងនិងទុនវិនិយោគ បាទគេជូនថាតើអញ្ចឹងវានៅតែគាត់ធ្វើខ្លួនឯងហ្នឹងតើមកពីវាមានបញ្ហាផ្ទៃក្នុងអាហ្នឹងជូនណាអ្នកវិនិយោគហ្នឹងគាត់អល់ឯងពីព្រោះតាមខ្ញុំដឹងខ្ញុំធ្លាប់កាន់ទូទួលជាង10ឆ្នាំហើយខ្ញុំដឹងណាទូទួលវាអត់មានចំណេញអត់មានចំណេញហើយមែនយកអីតែរូបភាពត្រែត្រែលយកទៅចាក់បានហ្នឹងគឺថាវាត្រូវតាមតនកាលសម័យព័ត៌មានទំនើបអីផ្សេងៗហើយចំណាយក៏មិនតិចដែរទេមានប្រហែល ដល់ថាប្រព័ន្ធវិលមានទីសមត្ថកិច្ចឆ្លើយនៅនៅបិទស្ាយនៅរលេទូទាំងប្រទេសហ្នឹងប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវធ្វើតាមដំណាក់កាលដំណាក់កាលហ្នឹងតាមជំនរបស់យើងបាទដូចជាសម្រាប់ដើម្បីផ្សាយក្រុមរវងនេះក្នុងពេញហ្នឹងគឺយើងអាចជំនុំមលិរលានឹងជាបានហើយផ្សាយទៅដល់សំនេះបានបាទសម្បត្តិកម្មជាតិហ្នឹងណាទីពិតយើងអាចចាត់ពង្រីកសមត្ថភាពទៅឲ្យតាមខេត្តឲ្យយើងបានទេបាត់ត្រង់តែមកគឺយើងអាចដាក់
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិស្រស់ឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកសហករណ៍សារីរៀងខ្មែរលោកបន្លែផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតុងទូរស័ព្ទលេខ0739 ២៩៩និង 032 334 9 53ទស្សនៈព្រឹត្តិការណ៍កម្ពុជា
ពីម្សិលមិញតុលាការកំពូលបានសម្រេចច្រានចោលបណ្ដឹងសារទុកចំពោះការស្នើសុំនៅក្រៅឃុំរបស់មន្ត្រីអង្គការអាត់ហុកបួននេះមិនមែនជាលើកទីមួយទេដែលតុលាការខ្មែរសម្រេចមិនអោយមន្ត្រីសង្គមស៊ីវិលអាចនៅក្រៅឃុំបាននេះពេលកន្លងទៅសម្ប័យតែសកម្មជននយោបាយមួយចំនួននិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតក៏ពិបាកនៅក្នុងការស្នើសុំនៅក្រៅឃុំបានដែរតើហេតុអ្វីបានជាដូច្នេះយើងស្ដាប់ហើយម្ដង ជាការសង្កេតរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលឬសកម្មជននយោបាយអាចត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារហើយគឺគេកម្រនឹងឃើញបានដោះលែងឲ្យនៅក្រៅឃុំវិញណាបើទោះបីជាមានការស្នើសុំនៅក្រៅឃុំតាំងតាពីសាលាដំបងសាលាឧទ្ធរហូតដល់តុលាការកំពូលក៏ដោយចុះជាក់ស្ដែងការសម្រេចច្រានចោលបណ្ដឹងសារទុករបស់មន្ត្រីអង្គការអាត់ហុកទាំង4រូបគឺជាឧទាហរណ៍ស្រាប់ នេះគឺនៅមិនទាន់គិតរាប់ទៅដល់ករណីស្នើសុំនៅក្រៅឃុំរបស់សកម្មជននយោបាយដូចជាលោកមីសវណ្ណារាព្រឹទ្ធសមាជិកហងសុហួរអ្នកតំណាងរាជអ៊ុំសំអានសកម្មជនដីធ្លីទេវនីរួមទាំងអ្នកទូបផ្សេងទៀតដែលគេហៅបញ្ចូលគ្នាថាអ្នកទូនយោបាយចំពោះអ្នកតាមដានការអភិវឌ្ឍសង្គមនិងចំពោះមេធាវីការពារក្តីឲ្យមន្ត្រីសង្គមស៊ីវិលទាំង4អ្នកនោះ ការឃុំខ្លួនបណ្ដោះអាសន្នទៅលើកូនក្តីរបស់ខ្លួនរហូតទៅដល់ជាង10ខែមកនេះគឺជាការរំលោភនីតិវិធីត្បិតថាបើតាមច្បាប់ការឃុំខ្លួនបណ្ដោះអាសន្នគឺយ៉ាងយូរត្រឹមតែ4ខែសម្រាប់បទល្មើសមិនឆឹមឬត្រឹម6ខែសម្រាប់បទល្មើសឧក្រិដ្ឋនៅក្នុងរយៈពេលនេះចៅក្រមស៊ើបសួរត្រូវសម្រេចថាត្រូវដោះលែងជនត្រូវចោទជាបណ្ដោះអាសន្នឬមួយក៏ត្រូវបញ្ជូនសំណុំរឿងទៅជំនុំជម្រះ ក៏ប៉ុន្តែការឃុំខ្លួនមន្ត្រីអាតហុករហូតទៅដល់ជាង10ខែមកនេះគឺលើសពេលហើយគឺឃើញថារំលោភសិទ្ធិរបស់ជនជាប់ចោតយ៉ាងពិតប្រាកដមែននេះបើក្រាន់តែមើលតែមួយភ្លែតក៏ប៉ុន្តែបើផ្អែកទៅតាមក្រមនីតិវិធីប្រមត្តានមាត្រា206និង206ធរៈវេលានៃការឃុំខ្លួនបណ្ដោះអាសន្នគឺត្រូវពន្យាពេលបានពីរដងមកដងប្រាំមួយខែបើមានសំអាងហេតុត្រឹមត្រូវនិងច្បាស់លាស់ស្របតាមការចាំបាច់ តាមន័យនេះបើករណីការចោទប្រកាន់ជាបទល្មើសអូក្រិដ្ឋចៅក្រមស៊ើបអាចពន្យាពេលនៃការឃុំខ្លួនបណ្ដោះអាសន្នរហូតទៅដល់18ខែឬមួយឆ្នាំកន្លះឯណោះយ៉ាងណាក៏ដោយការដាក់អាចពន្យាពេលការឃុំខ្លួនបណ្ដោះអាសន្នទៅបានគឺទាល់តែបទល្មើសនោះត្រូវផ្ដន្ទាទោសដាក់គុកស្មើឬលើសពីមួយឆ្នាំឧទាហរណ៍ជាក់ស្ដែងបទល្មើសសូកប៉ាន់សាក់សីជាបទល្មើសអូក្រិដ្ឋដែលត្រូវធ្លាក់ទៅលើសកម្មជនសង្គមស៊ីវិលទាំង4រូបនោះ គឺផ្អែកតាមមេត្រា563នៃក្រមនីតិវិធីប្រមត្តន៍ចំពោះជនត្រូវចោទបើតុលាការរកឃើញថាមានកំហុសពិតមែនគឺត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី5ទៅ10ឆ្នាំដូច្នេះបើពិនិត្យមើលទៅលើទិដ្ឋភាពច្បាប់ចំពោះរឿងធរៈវេលានៃការឃុំខ្លួនបណ្ដោះអាសន្ននេះគឺតុលាការនៅតែមានហេតុផលច្បាប់រឹងមាំដើម្បីចេញអំណាចឃុំឃាំងពួកគេបានតទៅទៀតផ្ទុយទៅវិញបើមើលតាមទិដ្ឋភាពនយោបាយនិងពីនិត្យចំពោះដើមចោមនៃសាច់រឿង ដែលឈានទៅដល់ការចាប់ខ្លួនពួកគេនោះវិញគឺវាដោះចេញពីរឿងអាស្រូវផ្លូវភេទរបស់ប្រធានគណៈបក្សសង្គ្រោះជាតិជាមួយនឹងនារីម្នាក់ឈ្មោះស្រីមុំដែលបានអូសបន្លាយរហូតឈានទៅដល់ការយកមេឃុំម្នាក់មន្ត្រីកោចបមម្នាក់និងមន្ត្រីអង្គការសង្គមស៊ីវិលដល់ទៅ4នាក់ទៅញាត់ពន្ធនាគារក៏ប៉ុន្តែនៅពេលនេះ ស្រីមុំក៏រួចខ្លួនមេឃុំម្នាក់នោះក៏ត្រូវដោះលែងហើយលោកកឹមសុខាក៏ត្រូវមានសេរីភាពចេញពីបន្ទុកបួនម៉ែត្របួនជ្រុងនៅឡើយតែមន្ត្រីសង្គមស៊ីវិលបួននាក់និងមន្ត្រីកោចបមម្នាក់ដែលបន្តជាប់នៅក្នុងពន្ធនាគារចំពោះអ្នកតាមដានការអភិវឌ្ឍសង្គមនិងចំពោះអ្នកច្បាប់មួយចំនួនគឺជាការគួរឲ្យភ្ញាក់ផ្អើលខ្លះដែរដែលនៅក្នុងសំណុំរឿងនៃដើមហេតុតែមួយបុគ្គលខ្លះត្រូវបានដោះលែងយ៉ាងងាយស្រួលតែអ្នកខ្លះទ
ចំណុចនេះសួរតើតើហេតុអ្វីមិនសម្រេចឲ្យពួកគេទាំងនោះអាចសុំនៅក្រៅឃុំបណ្ដោះអាសន្នហើយចាំការកោះហៅសួរឆ្លើយតតាំងគ្នាតាមផ្លូវតុលាការតទៅទៀតទៅចម្លើយនេះសំណួរនេះគឺមាននៅក្នុងមាត្រា 205នៃក្រមនីតិវិធីប្រមត្តន៍គឺមូលហេតុនៃការឃុំខ្លួនបណ្ដោះអាសន្នដែលមានការចាំបាច់ 6 ចំណុច ទី 2 ដើម្បីរៀបរៀងកុំឲ្យមានការគៀបសង្កត់ទៅលើសាក់សីឬជន់រងគ្រោះឬដើម្បីរៀបរៀងកុំឲ្យមានការត្រូវរើគ្នារវាងជន់ត្រូវចោតនិងអ្នកសំគណិតទី 3 ដើម្បីរក្សាផោះតាងនិងតម្រុយជាសម្ភារៈទី 4 ដើម្បីធានារក្សាជន់ត្រូវចោត
ទុកជូនតុលាការចាត់ការតាមនីតិវិធីទី5ដើម្បីការពារសន្តិសុខជូនជនត្រូវចោទនិងទី6ដើម្បីធានារក្សាសណ្ដាប់ធ្នាប់សាធារណៈកុំឲ្យមានការច្របូកច្របល់ដែលបណ្ដាលមកពីបទល្មើសហើយមូលហេតុធំផ្សេងទៀតគឺទំនងជាខ្លាចក្រែងជនត្រូវចោទរត់ភៀសខ្លួនទៅបរទេសផុតពីដែនសមត្ថកិច្ចរបស់តុលាការក្នុងស្រុកក៏ប៉ុន្តែបើតាមភាពពិតជាក់ស្ដែងទោះបីជាជនត្រូវចោទមានស្លាប់ហោះ ក៏ស្ទើរតែហៅពង្រួយដែរធម្មតានៅកម្ពុជាសម្បីតែណាណាម្នាក់ហោះហើរចិញ្ចូលទៅណាមកណាជាមួយនឹងអ្នកណាក៏ត្រូវបានគេស៊ើបដឹងគ្រប់តែទាំងអស់ដូច្នេះគឺគ្មានអ្វីត្រូវព្រួយបារម្ភនោះទេចំណែកចំពោះសកម្មជនសិទ្ធិមនុស្សទាំងអស់នោះវិញគឺប្រកាសជាបានចេះដឹងច្បាប់ទម្លាប់គួរសមដែរហើយដែលទំនងជាមិនអាចគិតវេះពីការកោះហៅរបស់តុលាការបាននោះទេនៅក្នុងការសាកសួរនោះឡើយប្រសិនបើពួកគេ ទីហ៊ានជនជាតិហ្សកដានីមួយរូបដែលបានបាញ់សម្លាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែលប្រាំពីររូបកាលពី26ឆ្នាំមុនត្រូវបានអាជ្ញាធរហ្សកដានីដោះលែងពីពន្ធនាគារហើយកាលពីខែអាទិត្យបន្ទាប់ពីជាប់ពន្ធនាគារអស់20ឆ្នាំស្របតាមទោសរបស់ខ្លួនរួចមកលោកអ៊ីស្រាអែលសារព័ត៌មានទូរទស្សន៍បានប្រតិកម្មចុះផ្សាយការដោះលែងទីហ៊ានហ្សកដានីនេះក្រុមគ្រួសារកុមារីរងគ្រោះអ៊ីស្រាអែលបានប្រតិកម្មខឹងសម្បាគណៈរដ្ឋា
ដែលបានកើតឡើងក្នុងរបបខ្មែរក្រហមដោយសារអាម៉ាត់ដាកាំសេកអាយុ41ឆ្នាំទាហានរូបនេះជាប់ចោទពីបទសម្លាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែលប្រាំពីរនាក់និងបង្ករបួសដល់មនុស្សប្រាំនាក់កាលពីខែមីនានៅប៉ុនប្រាំបួនរយកាលសិបប្រាំពីរនៅអូឈៀនមួយកន្លែងជាប់ព្រំដែនហ្សកដានីអ៊ីស្រាអែល កាលនោះសាសាឡាអ៊ីស្រាអែលបានធ្វើទស្សនកិច្ចនៅអូឈៀនមួយនាទីនោះកាលនោះតឡាការយោធាហ្សកដានីបានកាត់ទោសឲ្យទាហានដាកាំសេកជាប់ទោសមួយឆ្នាំក្នុងពន្ធនាគារតឡាការបានលើកឡើងថាគាត់នេះមានបញ្ហាសតិមិននឹងនោះមួយឆ្នាំកន្លងផុតទៅការពីថ្ងៃអាទិត្យក្រោយចេញពីពន្ធនាគារក្បួនរថយន្តជាងដប់បានដឹកដង្ហែទាហានដាកាំសេកទៅផ្ទះរបស់គាត់វិញយោងតាមរូបភាពវីដេអូដែលចុះផ្សាយក្នុងបណ្ដាញសង្គមការដោះលែងនេះត្រូវបានគេអបអរយ៉
ក្រសាលខ្មែងក្មេងរងគ្រោះបានប្រតិកម្មលើកឡើងថាការដោះលែងទាហានរូបនេះមិនបានសងជីវិតកូនស្រីទាំងប្រាំពីរនាក់ដែលស្លាប់កាលពីម្ភៃឆ្នាំមកវិញទេក្រសាលខ្មែងក្មេងអ៊ីស្រាអែលដែលរងគ្រោះខ្លះទៀតលើកឡើងថាទាហានរូបនេះក្រោយសម្លាប់ក្មេងស្រីអ៊ីស្រាអែលកាលនោះ ត្រូវបានសភាសោដានីចាត់ទុកថាជាវរៈជនទៀតផងក្រសាលខ្មែងស្រីរងគ្រោះអ៊ីស្រាអែលប្រតិកម្មរហូតខឹងសម្បាជាមួយរដ្ឋាភិបាលអ៊ីស្រាអែលព្រោះកាលពីម្ភៃឆ្នាំមុនហេតុអ្វីក៏អ៊ីស្រាអែលមិនព្រមស្ទាក់សុំឲ្យសោដានីដាក់ទោសទាហានឃាតករូបនេះឲ្យជាប់គុករហូតអស់មួយជីវិតតែម្ដងទៅកុំឲ្យចេញមកវិញបានព្រោះបើទាហាននេះស្ទាក់មិននឹងនោះច្បាស់ជាអាចមកសម្លាប់ជនជាតិអ៊ីស្រាអែលផ្សេងៗទៀតថ្ងៃណាមួយទៀតម
ក្នុងស្រុកសោកដានីយ៉ាងប្រងើយទៅវិញមើលទៅរដ្ឋាភិបាលអ៊ីស្រាអែលខ្លួនឯងវិញទៀតដូចជាស្ងប់ស្ងាត់មិនប្រតិកម្មឬធ្វើអ្វីប្រឆាំងនឹងការដោះលែងឃាតករនេះសោះ កាលពីម្ភៃឆ្នាំមុនទាហានរូបនេះបានលើកឡើងថាបានសម្លាប់ក្មេងៗទាំងនេះដោយសារតែពួកក្មេងៗចំអកឲ្យគាត់ពេលគាត់កំពុងធ្វើការបន់ស្រន់ការសម្រេចកាត់ទោសឲ្យគាត់ជាប់គុកម្ភៃឆ្នាំដោយលើកឡើងថាគាត់មានសតិមិនស្រួលប៉ុន្តែបើមើលតាមជាក់ស្ដែងទាហានរូបនេះបានលើកឡើងថាមិនសោកស្ដាយនឹងទង្វើរបស់គាត់កាលនោះទេលើកពីនេះទៀតសារព័ត៌មានបាននិយាយជាមួយគាត់ពីករណីដែលអ៊ីស្រាអែលអាច ពនប៉ងធ្វើឃាតលើរូបគាត់តែគាត់វិញបែរជាលើកឡើងថាអ៊ីស្រាអែលជាកាក់សំណល់មនុស្សហើយកាក់សំណល់ទាំងនេះត្រូវតែដុតនិងកប់ចោលអាចលើកឡើងរហូតដល់ថ្នាក់នេះមានន័យថាទាហានរូបនេះជាជនជ្រុលនិយមប្រឆាំងអ៊ីស្រាអែលច្រើនជាជាងជាមនុស្សមានសតិមិននឹងនោះដោយដែលបានអះអាងកាលពីពេលកាត់ទោសគាត់20ឆ្នាំមុនការដែលរដ្ឋាភិបាលអ៊ីស្រាអែលស្ងប់ស្ងាត់ចំពោះការដោះលែងទាហានឃាតករជនជាតិសូដានីអាចដោយសារអ៊ីស្រាអែលចង់រក្សាទំ
នៅថ្ងៃអង្គារនេះកសាតចេញផ្សាយជាខាមរាភាសាបានចាប់យករឿងផ្សេងៗគ្នាដាក់នៅលើទំព័រមុខរបស់ខ្លួនសម្រាប់ភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានលើកយករឿងអ្នកជំនាញប្រមានពីហានិភ័យរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខណៈការប្រាក់ត្រូវបានបន្ទាបតាមអ្នកចំណងជើងនេះកសាតភ្នំពេញប៉ុស្តិ៍បានសរសេររៀបរាប់សាច់រឿងរបស់ខ្លួនថាប្រតិកម្មតបវិញបានចេញបន្តបន្ទាប់ក្នុងចំណោមអ្នកជំនាញក៏ដូចជាអ្នកដែលយល
ចំពោះការកំណត់អត្រាការប្រាក់នេះថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងជួយវិបត្តិឋានៈអាជ្ញាធរហិរញ្ញវត្ថុកម្ពុជាបានដាក់ពីដានអត្រាការប្រាក់កម្ចីមិនអោយលើសពី 8 ឆ្នាំបាទតាមភ្នំពេញប៉ុស្តិ៍ការលូកដៃអន្តរាគមន៍របស់ធនធានគីជានៃកម្ពុជាលើអត្រាការប្រាក់កម្ចីនៅពេលនេះត្រូវបានគេមើលឃើញថាបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់បានលើកឡើងថារដ្ឋាភិបាលនិងអន្តរាគមន៍បន្ទាបអត្រាការប្រាក់កម្ចីនៅលើទំព័រកាសែត ជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងអភិវឌ្ឍនៅក្នុងក្រុមហ៊ុនពីក្រូយោបល់ Emerging Marketing Consulting ថាវិធានការនេះអាចធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ដែលមានប្រតិបត្តិការនៅកម្ពុជាខ្សែធនក្រៅពីរឿងទាំងអស់នេះយើងងាកមកចាប់អារម្មណ៍រឿងមន្ត្រីសមាគមអាតហុកវិញម្ដងនៅថ្ងៃនេះកសាតខ្មែរថាបានសរសេរថាតុលាការកំពូលបដិសេធសំណើនៅក្រៅឃុំមន្ត្រីសិទ្ធិមនុស្ស 4 រូប ខ្មែរថាបានសរសេរសាច់រឿងរបស់ខ្លួនថាតុលាការកំពូលកាលពីថ្ងៃម្សិលមិញបានសម្រេចតម្កល់សាលដីការបស់សាលាតើទុកជាបានការពាក់ព័ន្ធនឹងការពន្យាពេលឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សសមាគមអាតហុក 4 រូបដោយសំអាងថាសំណុំរឿងនេះកំពុងស្ថិតនៅក្នុងដំណាក់កាលស៊ើបអង្កេតនិងជាបទអក្រិតដែលមិនអាចឲ្យជន់ត្រូវចាប់នៅក្រៅឃុំបានទេកាសែតខ្មែរថាបានដកស្រង់ការលើកឡើងរបស់លោកឡាវជុនធីមេធាវីការពារក្តីឲ្យមន្ត្រីសមាគមអាតហុកថា ចៅក្រមតុលាការកំពូលលោកហេងព្រះយ៉ាបានសម្រេចបដិសេធសំណុំរឿងសំនៅក្រៅឃុំរបស់មន្ត្រីអាតហុកទាំង 4 រូបក្រោមហេតុផលថាអ្វីដែលចៅក្រមស៊ើបអង្កេតបានសម្រេចពន្យាពេលនៃការឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សបន្ថែម 6 ខែទៀតនោះពិតជាត្រឹមត្រូវព្រោះសំណុំរឿងនេះជាបទអក្រិតហើយបើសិនជាជន់ត្រូវចោទនៅក្រៅឃុំនោះនឹងបារម្ភថាពួកគាត់ធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពសង្គមឬអាចតិចខ្លួន
ចំណែកកាសែតភ្នំពេញពោះវិញបានដកស្រង់ការលើកឡើងរបស់ប្រធានគ្រប់គ្រងផ្នែកអង្គការលីកាដូលោកអមសំអាតដែលឃ្លាំមើលករណីនេះថាលោកសំដែងការសោកស្ដាយចំពោះសារលេខារបស់តុលាការកំពូលដែលមិនអនុញ្ញាតឲ្យមន្ត្រីសិទ្ធិមនុស្សនៅក្រៅឃុំក្រៅពីរឿងនេះនៅលើកាសែតខ្មែរថាវិញបានចាប់អារម្មណ៍រឿងវិស័យកាត់ដេរនៅកម្ពុជាខ្មែរថាបានសរសេរថាជីម៉ាក់បារម្ភចំណុចអវិជ្ជមានកើតមានពេលបាក់ប្រាក់ខែមួយខែ ពីដកដល់កម្មកកផ្នែកតាមបានសរសេរសាច់រឿងរបស់ខ្លួនថាសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានបង្ហាញការព្រួយបារម្ភចំពោះចំណុចអវិជ្ជមានមួយចំនួនដែលអាចកើតឡើងនៅពេលដែលថ្នាក់ដឹកនាំក្រសួងកាងារបានជូនដំណឹងពីការជំរុញឲ្យនយោជកអនុវត្តនឹងការបាក់ប្រាក់ឈ្នួលពីដងក្នុងមួយខែជូនដល់កម្មកកបើតាមកាសែតខ្មែរថាសមាគមរោងចក្របានស្នើទៅដល់ក្រសួងឲ្យមានការពិភាក្សាដើម្បីកំណត់រយៈពេលអនុគ្រោះសម្រាប់ការរៀបចំខ្លួនមុនពេលអន
CPP នឹងប្តឹង CNRP ចំពោះនយោបាយមានចរិតញុះញង់និងប្រមាថភ្នំពេញពោះបានសរសេរដោយដកស្រង់ការអះអាងរបស់គណៈបកកណ្ដាលអំណាចថាគណៈបកនឹងដាក់ពាក្យប្តឹងភ្លាមប្រសិនបើក្រសួងមកផ្ទៃមិនបានចាត់វិធានការទៅលើគណៈបកប្រឆាំងដែលបានប្រើពាក្យស្លោកនយោបាយដែលត្រូវបានចាត់ទុកថាជាការញុះញង់និងប្រមាថ ក្រៅពីរឿងរ៉ាវសំខាន់ៗទាំងអស់នេះយើងក្រឡេកទៅមើលកាសែតដែលមាននេនាការទៅរករដ្ឋាភិបាលវិញនៅលើទំព័រកាសែតកម្ពុជាថ្មីព្រឹកនេះបានលើកយកការលើកឡើងរបស់អ្នកនាំពាក្យរដ្ឋាភិបាលថាការប៉ុនប៉ងផ្សាយខ្សែវីដេអូរឿងឃាតកម្មលោកបណ្ឌិតកាមលីថាជាការដុតកម្ដៅបញ្ហា កម្ពុជាថ្មីសរសេរបន្តថាក្រុមយុវជនសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរកាលពីរសៀលថ្ងៃអាទិត្យទី12មីនាគ្រោងចាប់ផ្សាយខ្សែវីដេអូមួយនៅស្នាក់ការរបស់ខ្លួនតាក់ទងនឹងករណីឃាតកម្មលើលោកបណ្ឌិតកាមលីប៉ុន្តែសកម្មភាពនេះត្រូវបានរារាំងពីសំណាក់អាជ្ញាធរដោយសំអាងថាគម្រោងចាប់ផ្សាយខ្សែវីដេអូនោះគ្មានច្បាប់អនុញ្ញាត ក្រៅពីរឿងនេះកាសែតស្មីកម្ពុជាបានលើកយកគ្រឿងក្រុមឧត្តមមន្ត្រីនៃគណៈកម្មការចម្រុះកម្ពុជាវៀតណាមបានកិច្ចប្រជុំមួយនៅក្រុងភ្នំពេញកាសែតនេះសរសេរបន្តសាច់រឿងរបស់ខ្លួនថាក្រុមឧត្តមមន្ត្រីនៃគណៈកម្មការចម្រុះកម្ពុជាវៀតណាមបានបើកកិច្ចប្រជុំជាផ្លូវការកាលពីព្រឹកថ្ងៃទី13ខែមីនាម្សិលមិញនៅទីស្តីការក្រសួងការបរទេសកម្ពុជាបាទតាមដែលស្មីកម្ពុជាកិច្ចប្រជុំនោះផ្តោតជាសំខាន់លើកិច្ចសហប្រតិបត្តិការ
ពីមួយម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាពេលបន្តិចទៀតលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីពីវិទ្យុបារាំងអន្តរជាតិ FE ជាខេមរៈភាសាខ្ញុំសូមអរគុណដល់វិសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងសូមអរគុណសូមជម្រាបលា